ចឹងនិយាយថាម៉េចញ៉ាំមៀមហីនឹងទៅគ្រូមិននឹងបែរដៃជើងបែរដៃចាំចាំតើមកគេតោះតានិយាយនេះទីណាមកទីSo, I'm going to take some of that.